វីដេអូនេះយើងស្វែងយល់បន្ថែមទាក់ទងនឹងបញ្ញាសិប្បនិម្មិតដែលយើងតែងហៅកាត់ថា AI។ បញ្ញាសិប្បនិម្មិត Artificial Intelligence ឬក៏យើងហៅកាត់ថា AI គឺជាបច្ចេកវិទ្យាដែលអាចឲ្យកុំព្យូទ័រអាចមានសមត្ថភាពដូចមនុស្ស រួមមានការរៀនសូត្រ ការដោះស្រាយបញ្ហា ការសម្រេចចិត្ត ភាពច្នៃប្រឌិត និងស្វ័យភាព។ នេះគឺជា AI ដែលមានឈ្មោះថា ChatGPT មាននិមិត្តសញ្ញាបែបនេះ Grok Gemini និង DeepSeek ជាដើម។ បច្ចុប្បន្នមិនមែនមាន AI តែ4ប៉ុណ្ណេះទេ គឺមានច្រើនជាងនេះទៀត គ្រាន់តែយើងលើកយកខ្លះៗមកបង្ហាញតែប៉ុណ្ណោះ។ ចូលដល់ចំណុចមួយទៀត ChatGPT ChatGPT គឺជាម៉ាស៊ីនឆ្លើយសំណួរឆ្លាតវៃ AI chatbot ដែលបង្កើតឡើងដោយក្រុមហ៊ុន OpenAI។ យើងអាចប្រើប្រាស់ ChatGPT សម្រាប់ទី1សួរសំណួរឆ្លើយសំណួរ ទី2ជួយបកប្រែភាសានិងរៀនភាសាថ្មីថ្មី ជួយសរសេរអត្ថបទឬក៏សរសេរកូដ ជួយគណនាគណិតវិទ្យា ជួយក្នុងការផ្ដល់យោបល់។ សូមបញ្ជាក់ជូនថា នៅពេលដែលអ្នកទាំងអស់គ្នាប្រើប្រាស់ ChatGPT ដើម្បីសួរសំណួរឬក៏ធ្វើការគណនាគណិតវិទ្យាផ្សេងៗ សូមពិនិត្យមើលផង ព្រោះថាការឆ្លើយសំណួរមិនប្រាកដថាត្រឹមត្រូវ100%ទេ គឺទាមទារអ្នកទាំងអស់គ្នាពិនិត្យម្ដងហើយម្ដងទៀត។ បើសិនជាមានកន្លែងណាដែល ChatGPT ឆ្លើយមកមានចំណុចខ្វះចន្លោះ យើងធ្វើការកែសម្រួល។ បាទ អរគុណច្រើនចំពោះវីដេអូក្នុងការស្វែងយល់បន្ថែមទាក់ទងនឹងបញ្ញាសិប្បនិម្មិត គឺមានតែប៉ុណ្ណេះទេ។ បាទ សូមអរគុណ ជួបគ្នានៅវីដេអូក្រោយបន្តទៀត។